សោះហើយសោះហើយប៉ិតជាសោះមែនមុខសោះហើយកោសោះហើយដៃសោះហើយផ្លើកក៏សោះដែរប្រើជាសោះពេញខ្លួនកាន់តែប្រើស្បែកកាន់តែសោះជួយរក្សាសំណើមស្បែកសោះមករលោងលាបដល់ណាសោះដល់នោះលាបភ្លាមសោះភ្លាមកាន់តែលាបកាន់តែសោះប្រើនៅទីនេះឃើញនៅទីនេះកម្មវិធីផ្ទាល់បង្ហាញផ្ទាល់ទស្សនិកជនទាំងអស់សូមស្វាគមន៍មកកាន់កម្មវិធីពួកយើងថ្ងៃនេះក្រែមសោះធីធីពួកយើងអាចធ្វើឲ្យអ្នកប្រើម្ដងក៏សោះភ្លាមប្រាប់បន្តប្រចាំសោះរហូតបើសិនរដូវក្តៅអ្នកត្រូវពលឺថ្ងៃខ្មៅដោយអាវវាកបែបនេះអ្នកហ៊ានពាក់ទេបើអ្នកខ្មៅមិនអីទេថ្ងៃនេះឲ្យតែអ្នកប្រើក្រែមសោះពួកយើងឃើញទេខ្ញុំថាហាយឲ្យអ្នកសោះពេញខ្លួនពីក្បាលដល់ចុងជើងក្រោយពេលអ្នកលាបមើលចុះពិតជាមនុស្សពីរផ្សេងគ្នាខាងណាប្រែទៅជាសោះម្ខាងទៀតមិនបានលាបគឺនៅតែខ្មៅដដែលស្អាតបែបនេះស្អាតណាស់មែនទេរួមទាំងជើងរបស់អ្នកសំពត់ខ្លីបែបនេះមានពេលខ្លះមិនហ៊ានស្លៀកទេមិនអីទេថ្ងៃនេះប្រើក្រែមសោះធីធីពួកយើងឃើញទេអាចតែអ្នកលាបវាយ៉ាងងាយបែបនេះពេញខ្លួនទៅបានហើយឃើញទេជាពិសេសគឺកន្លែងដែលបណ្ដុះដោយចិត្តខ្មៅក៏ប្រែទៅជាសោះមករលោងដូច្នេះក្រែមសោះធីធីរបស់យើងមិនត្រឹមតែឲ្យមុខសោះកសោះដៃសោះផ្លូវសោះខ្នងសោះស្មាក្រោយសោះប៉ុណ្ណោះទេវាពិតជាឲ្យអ្នកសោះពីក្បាលដល់ចុងជើងធ្វើឲ្យអ្នកក្នុងរដូវក្តៅនេះមិនបាច់ខ្លាចកាំរស្មី UVA ទៀតទេមិនបាច់ខ្មៅក្រែមសោះធីធីឆ្លងកាត់ការពិសោធន៍ផលិតឡើងយ៉ាងពិសេសសម្រាប់អ្នកដែលចង់បានស្បែកសមត់រលោងក្រែមសោះធីធីបច្ចេកវិទ្យាខ្ពស់ឲ្យអ្នកសោះរលោងអាចស្រូបសារធាតុខ្មៅបានជ្រៅស្រូបចេញនៅឫសសារធាតុខ្មៅច្រើនឆ្នាំធ្វើឲ្យស្បែកសអត់ខ្ចោះពីក្នុងដល់ក្រៅកំចាត់ចោលទាំងស្រុងនៅភាពស្ងួតស្រអាប់ជាំគ្រើមជ្រួញជាំដោយថ្ងៃអាចរុយរន្ធញើសធំដែលជាបញ្ហាស្បែកឲ្យអ្នកលាបដល់ណាសដល់នោះក្រែមសធីធីជួយឲ្យស្បែកសម៉ត់រលោងបើអ្នកចង់ឲ្យស្បែកខ្មៅប្រែទៅជាសសូមប្រញាប់ទូរស័ព្ទមកជួយភ្លាមទៅដើម្បីសម្រស់ស្បែករបស់អ្នក